ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តធុកនិងសួស្តីបងប្អូនសិស្សពេទ្យទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទខកសុនមានព័ត៌មានសុខភាពថ្មីមួយទៀតដើម្បីចែកម្លែកពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តធុកនិងបងប្អូនសិស្សពេទ្យទាំងអស់គ្នាបាទអញ្ចឹងព័ត៌មានសុខភាពថ្មីក្នុងនេះយើងលើកឡើងអំពីក្រោយពេលចាក់វ៉ាក់សាំង COVID-19 បាទយើងនិយាយអំពីចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំង COVID-19 បាទយើងថាថ្មីហ្នឹងគឺមានការឡើងវិញតាក់ទងនឹងជំងឺ COVID-19 បំលែងថ្មីបាទគឺពួក JN1 បាទអញ្ចឹងនិយាយថាការតម្រូវការចាក់វ៉ាក់សាំងគឺជារឿងសំខាន់សម្រាប់យើងផងដែរបាទក្នុងនោះយើងនិយាយថាយើងក៏ត្រូវមានការយល់ដឹងផងដែរអំពីចំណុចមួយចំនួនក្រោយការចាក់វ៉ាក់សាំងហ្នឹងបាទអញ្ចឹងយើងចង់ដឹងថាតើចំណុចប្រុងប្រយ័ត្នអ្វីខ្លះយើងត្រូវដឹងក្រោយពេលចាក់វ៉ាក់សាំង COVID-19 បាទយើងចង់ដឹងតើគ្នាសូមស្ដាប់ការបកស្រាយរបស់ខ្ញុំបាទជាបន្តបន្ទាប់ដូចតទៅបាទអញ្ចឹងមាតិកាក្នុងថ្ងៃនេះយើងឃើញមានពីរចំណុចសំខាន់ទី1គឺសៀវដើមទី2ចំណុចប្រុងប្រយ័ត្នក្រោយចាក់វ៉ាក់សាំង COVID-19 បាទយើងចង់ដឹងថាតើចំណុចអ្វីខ្លះដែលយើងគួរប្រុងប្រយ័ត្នតាក់ទងក្រោយការចាក់វ៉ាក់សាំង COVID-19 ហ្នឹងក៏ដូចជាវ៉ាក់សាំងដទៃទៀតដែរបាទយើងចង់ដឹងតើគ្នាសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងមើលស្អីផ្ដើមយោងតាមការជូនដំណឹងរបស់ក្រសួងសុខាភិបាលបុគ្គលម្នាក់ត្រូវបន្តទៅទទួលការចាក់វ៉ាក់សាំង COVID-19 បន្ថែមដើម្បីពង្រឹងកងការពារខ្លួននិងពង្រឹងភាពស៊ាំសហគមន៍ដើម្បីបន្តជៀសផុតពីគ្រោះមហន្តរាយសុខភាពសាធារណៈនិងបន្តនិរន្តរភាពនៃការរស់នៅធម្មតាប៉ុន្តែនៅក្នុងគន្លងប្រក្រតីភាពថ្មីផងដែរបាទអញ្ចឹងតាមការជូនដំណឹងដដែលយើងឃើញថាប្រជាជនអាយុចាប់ពី12ឆ្នាំឡើងទៅជនវ័យចាស់ជនចាស់ជរាអ្នកមានជំងឺរ៉ាំរ៉ៃនិងមានភាពស៊ាំថយចុះអាចទទួលការចាក់ដូសថ្មីនិងដូសជំរុញសម្រាប់ការពារពីជំងឺ COVID-19 នៅតាមមណ្ឌលក៏ដូចជាមូលដ្ឋានសុខាភិបាលនានាផងដែរបាទហ្នឹងគឺយោងតាមការជូនដំណឹងរបស់ក្រសួងសុខាភិបាលហ្នឹងអញ្ចឹងគឺថាតកតង COVID-19 ថ្មីហ្នឹងគឺ JN1 បាទកំពុងតែគឺថាកើតមាននៅតាមបណ្ដាប្រទេសផ្សេងៗជាច្រើនបាទអញ្ចឹងក្នុងនោះយើងត្រូវដឹងអំពីចំណុចប្រុងប្រយ័ត្នអ្វីខ្លះដែលយើងត្រូវដឹងក្រោយការចាក់វ៉ាក់សាំង COVID-19 បាទយើងចង់ដឹងតើគ្នាសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងមើលចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី1គឺយើងត្រូវសម្រាករយៈពេល30នាទីនៅក្នុងទីតាំងចាក់ថ្នាំបង្ការជំងឺ COVID-19 ហ្នឹងបាទអញ្ចឹងការតាមដានរយៈពេល15នាទីទៅ30នាទីហ្នឹងបាទតាមដានក្រែងទៅមានផលរំខានណាមួយដែលយើងអាចដឹងទាន់ពេលវេលាក្នុងការបង្ការដែរបាទយើងបន្តទៀតតទៅចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី2គឺត្រូវបន្តតាមដានឲ្យបានដិតដល់ក្នុងរយៈពេល3ថ្ងៃជៀសវាងសកម្មភាពឬក៏ប្រើកម្លាំងខ្លាំងជាពិសេសគឺដៃដែលយើងចាក់វ៉ាក់សាំងតែម្ដងបាទអញ្ចឹងយើងមើលបន្តទៀតតទៅចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី3គឺត្រូវធ្វើការគេងសម្រាកឲ្យបានគ្រប់គ្រាន់គឺយ៉ាងតិច8ម៉ោងក្នុងមួយថ្ងៃក្នុងរយៈពេលតិចបំផុតក៏3ថ្ងៃដែរដើម្បីតាមដានក្រែងរោវាមានផលរំខានបាទឬក៏កើតមានផលរំខានផ្សេងៗក្នុងករណីយើងគេងសម្រាកគ្រប់គ្រាន់វាអាចធ្វើឲ្យប្រព័ន្ធការពារយើងធ្វើការមិនបានល្អជាមួយវ៉ាក់សាំងផងដែរបាទបន្តទៀតតទៅចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី4គឺត្រូវបន្ថែមថាមពលប្រូតេអ៊ីនវីតាមីននិងអាហារជីវជាតិក្នុងរយៈពេល1សប្តាហ៍ដើម្បីឲ្យប្រព័ន្ធការពារយើងវាឆ្លើយតបបានល្អជាមួយនឹងវ៉ាក់សាំងធ្វើឲ្យអន្តរក៏ដុះបានច្រើនអញ្ចឹងវាអាចការពារយើងពីជំងឺ COVID-19 បានល្អប្រសើរផងដែរបាទអញ្ចឹងយើងមើលជាបន្តទៀតតទៅចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី5គឺជៀសវាងបរិភោគអាហារដែលមានជាតិហឹរនិងគ្រឿងសមុទ្ររយៈពេល7ថ្ងៃបាទការបង្ការអស់ហ្នឹងជីវអស់ហ្នឹងគឺដើម្បីឲ្យគេថាវ៉ាក់សាំងវាធ្វើការបានល្អផងបាទហើយនឹងមួយទៀតដើម្បីខ្លាចមានallergy គ្រឿងសមុទ្រដែលយើងអាចច្រឡំជាមួយនឹង allergy មួយវ៉ាក់សាំងផងដែរបាទបន្តទៀតតកតងចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី6បាទគឺមិនត្រូវពិសាគ្រឿងស្រវឹងឬក៏ស្រាទេក្នុងរយៈពេល7ថ្ងៃបាទខ្លាចធ្វើឲ្យដំណើរការ
នៃការឆ្លើយតបនៃរាងកាយរបស់យើងជាមួយវ៉ាក់សាំងអត់សូវបានល្អដល់អញ្ចឹងទៅវាធ្វើឲ្យអង្គកដោះក៏អត់សូវបានច្រើនផងដែរបើយើងតទៅទៀតតកតងចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី7គឺត្រូវយកចិត្តទុកដាក់បង្ការជំងឺផ្ដាសាយហើយនឹងញ៉ាំទឹកឲ្យបានច្រើនបាទព្រោះយើងដឹងថាការចាក់វ៉ាក់សាំងវាអាចធ្វើឲ្យយើងគេថារៀងមានចំហាយក្តៅដែរតែអញ្ចឹងវាត្រូវការតម្រូវការទឹកគឺច្រើនដែរមិនថាតែវ៉ាក់សាំងកូវីដទេវ៉ាក់សាំងផ្សេងៗទៀតក៏យើងត្រូវផឹកទឹកឲ្យបានច្រើនដែរហើយនឹងបង្ការជំងឺផ្ដាសាយកុំឲ្យវាកើតក្នុងពេលហ្នឹងបាទខ្លាចវាច្រឡំជាមួយនឹងតកតងនឹងការឆ្លងជំងឺក្នុងពេលដែលចាក់វ៉ាក់សាំង COVID-19 ហ្នឹងបាទយើងបន្តទៀតតកតងចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី8គឺមិនត្រូវប៉ះពាល់កន្លែងដែលចាក់វ៉ាក់សាំងក្នុងរយៈពេល12ម៉ោងបាទយើងកុំប៉ះកន្លែងហ្នឹងអញ្ចឹងបើប៉ះទៅវាអាចគេថាវាឆ្លងរោគឬក៏វាហើមបន្ថែមបាទអញ្ចឹងអាហ្នឹងគឺយើងត្រូវសម្អាតកន្លែងណាស្អាតបាទហើយបើអាចបានយើងបិទបងសិតកន្លែងទៅការពារបន្ថែមកុំឲ្យមានការឆ្លងរោគបាទយើងបន្តទៀតតកតងចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី9គឺមិនត្រូវឲ្យកន្លែងចាក់វ៉ាក់សាំងត្រូវទឹកឯងក្នុងរយៈពេល12ម៉ោងបាទដើម្បីឲ្យវាស្ងួតអញ្ចឹងទៅវាល្អវាឆាប់ចិត្តមកមុខដែលមកចូលយើងចាក់សាច់ដុំហ្នឹងបាទអញ្ចឹងវាអាចជៀសផុតពីការបង្ករោគផ្សេងបាទកុំឲ្យមានបញ្ហានៅកន្លែងដែលចាក់ហ្នឹងបាទហ្នឹងគឺជាចំណុចមួយដែរយើងត្រូវប្រុងប្រយ័ត្នក្រោយការចាក់វ៉ាក់សាំងទី9ហ្នឹងបាទយើងមើលតទៅទៀតតកតងចំណុចប្រុងប្រយ័ត្នក្រោយពេលចាក់វ៉ាក់សាំងទី10បាទយើងឃើញថាផលរំខានវ៉ាក់សាំងខ្លះគឺអាចមានបាទយើងឃើញថាដូចជាគាត់អាចឈឺនៅកន្លែងដែលចាក់បាទវាអាចទ្រុនក្តៅស្រាលប្រត់ស្រាលទេបាទអស់កម្លាំងឈឺក្បាលវិលមុខងុយគេងឈឺសាច់ដុំឈឺសន្លាក់បាទអញ្ចឹងផលរំខានទាំងអស់ហ្នឹងក៏អាចឃើញក្នុងវ៉ាក់សាំងផ្សេងៗដែរបាទជាផលរំខានតែងតែមានតកតងនឹងការចាក់វ៉ាក់សាំងភាគច្រើនបាទអញ្ចឹងអាហ្នឹងគឺត្រូវយល់ដឹងហើយអំពីផលរំខានដែលយើងឃើញមានហ្នឹងបាទយើងអាចធ្វើការគ្រប់គ្រងដើម្បីកុំឲ្យមានបញ្ហាផលរំខានគឺយើងអនុវត្តតាមវិធីខាងដើមហ្នឹងតែម្ដងបាទហើយបើសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់តាមដានព័ត៌មានសុខភាពថ្មីៗដែលកន្លែងច្រើនទៀតអាចចូលរួមជាមួយនឹងក្រុម Telegram យើងខ្ញុំគឺព័ត៌មានសុខភាពបាទធ្វើការ scan QR code ទៅដើម្បីចូលក្រុមខ្ញុំដើម្បីតាមដានព័ត៌មានសុខភាពថ្មីៗដែលកន្លែងច្រើនទៀតផងដែរបើសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់មានបញ្ហាសុខភាពផ្សេងជាពិសេសគឺជំងឺតាក់ទងផ្ដាំលាអាហារជំងឺតាក់ទងផ្ដាំទឹកមាត់ឬក៏ជំងឺតាក់ទងផ្ដាំបន្តពូជហើយប្រឹក្សាដល់ថ្លៃតាមលេខ Telegram បេក្ខសារគឺ092 59 3350 088 3132 225ហើយនឹង016 58 57 64ផងដែរបើសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់ទទួលបាននូវវីដេអូអប់រំសុខភាពថ្មីៗបន្ថែមទៀតក៏ដូចជាវីដេអូព័ត៌មានសុខភាពថ្មីៗនិងវីដេអូនៃការរៀនពេទ្យរបស់សិស្សពេទ្យជាច្រើនបាទអាចចូលទៅក្នុង YouTube Channel វាយពាក្យ CML Health San Official បាទដោយអក្សរស្រាប់ចុច search ស្វែងទៅពេលហ្នឹងឃើញ logo របស់យើងខ្ញុំហើយចូលទៅក្នុង Channel ចុចពាក្យ Subscribe និងរូបកណ្ដឹងបាទចុចពាក្យ Subscribe និងរូបកណ្ដឹងគឺសម្រាប់អ្នកថ្មីៗដែលមិនទាន់បាន Subscribe ចឹងនៅពេលដែលយើងផុសវីដេអូលើក្រោយនឹងឃើញក្នុងបណ្ដាញ YouTube ជាបន្តបាទជំរុញ Subscribe អ្នកមួយដើម្បីលើកទឹកចិត្តក្នុងការធ្វើវីដេអូជាបន្តទៀតបាទសូមអរគុណ